A China-aided mine clearance project in Cambodia has helped save many lives, reduce casualties, and alleviate poverty in the Southeast Asian countries' rural areas. Carried out by the Cambodian Mine Action Center, the China-aided Cambodia Landmines Elimination Project was divided into 3 phases from 2018 to 2025. ក្នុងគម្រោងនេះគឺមានប្រជាជនប្រជាពលរដ្ឋក្នុងសហគមន៍ប្រមាណ 21,000 គ្រួសារដែលទទួលផលប្រយោជន៍ពីគម្រោងនេះហើយនឹងប្រភេទប្រជាពលរដ្ឋរាយប្រមាណ 7 លាននាក់ដែលទទួលផលប្រយោជន៍ពីការបោសសម្អាតនៅលើគម្រោងនេះព្រមទាំងកត់លែងភ័យខ្លាចនៃការគំរាមកំហែងដោយសារក្រុមមាននៅក្នុងសហគមន៍របស់គាត់ តំបន់នេះគឺតំបន់ប្រឈមនឹងតំបន់គេហៅថាតំបន់សង្គ្រាមគឺសម្បូរទៅដោយគ្រាប់មីនបានសារធាតុជាតិផ្ទុះនៅច្រើនតាំងពីខាងអង្គការស៊ីម៉ាក់ខាងវិរដ្ឋាភិបាលចិនក៏ឧបត្ថម្ភជាថវិកាមករដ្ឋាភិបាលកម្ពុជាយើងឲ្យបង្កើតក្រុមអង្គការស៊ីម៉ាក់ចុះសិក្សាដោយអត់មានគ្រោះថ្នាក់ដោយសារគ្រាប់មីនទេគ្មានទេសប្តាហ៍ថ្ងៃគឺធ្វើស្រែចម្ការស្រួល គ្រឿងចាក់ដូចជាម៉ាស៊ីនដូចអីម៉ាស៊ីនអត្រាអីចាយើងអាចរុញឲ្យពយូបានអត់មានខ្លាចគ្រាប់មីនទេអរគុណដល់នៃប្រទេសចិនដែលបានជួយជំនួយមកដល់ស៊ីម៉ាក់ឲ្យស៊ីម៉ាក់ចុះរាវគ្រាប់មីនពីភូមិរបស់ខ្ញុំឲ្យបានអស់បានប្រជាពលរដ្ឋយើងប្រកបមុខរបរបានស្រួល According to CMAC, so far it has released 10,945 hectares of the remnants of the war-contaminated areas and found and destroyed around 78,000 pieces of landmines and unexploded ordnance as remnants of war. 中柬扫雷合作已经成为两国全面战略合作伙伴关系的重要的组成部分，也是双方共同践行全球安全倡议的生动体现。 Cambodia is one of the countries worst affected by landmines and the explosive remnants of war. The Southeast Asian country is committed to achieving a mine-free goal by 2025.